ការពិគ្រោះយោបល់របស់កុលសម្ព័ន្ធគូរ៉ុចដើម្បីរៀបរៀងព្យាការីមូហាម៉ាត់ក្នុងការអំពាវនាវដល់អ្នកមកធ្វើហាជីមិនយូរប៉ុន្មានពេលវេលានៃធម្មយាត្រាហាជីបានខិតជិតមកដល់ហើយពួកគេបារម្ភអំពីបញ្ហានៃអ្នកធ្វើធម្មយាត្រាក្រុមមនុស្សមួយចំនួនបានជួបជុំគ្នាហើយទៅរកវ៉ាលីតអាល់មូហ្គីរ៉ោះដែលជាអ្នកមានអាយុចាស់និងមានកិត្តិយសក្នុងចំណោមពួកគេគាត់បាននិយាយទៅកាន់ពួកគេថាអោកុលសម្ព័ន្ធគូរ៉ុចពេលវេលានៃធម្មយាត្រាហាជីជិតមកដល់ហើយគណៈប្រតិភូនៃជនជាតិអារ៉ាប់នឹងមកដល់ទីនេះពួកគេបានលើអំពីបុរសរបស់អ្នកគឺព្យាការីមូហាម៉ាត់ដូច្នេះចូលអ្នកទាំងអស់គ្នាឯកភាពគ្នាលើមតិតែមួយហើយកុំឲ្យមានការខ្វែងគំនិតគ្នាដែលនឹងធ្វើឲ្យអ្នកខ្លះបដិសេធលើអ្នកខ្លះពួកគេបាននិយាយថាចូលអ្នកនិយាយមុនទៅហើយផ្ដល់យោបល់មួយមកឲ្យយើងនឹងនិយាយតាមក្រោយវ៉ាលីតប៊ីនមូហ្គីរ៉ោះក៏បាននិយាយថាទេអ្នកទាំងអស់គ្នាត្រូវនិយាយសិនចាំខ្ញុំស្ដាប់ពេលនោះពួកគេក៏និយាយថាយើងនឹងនិយាយថាមូហាម៉ាត់គឺជាគ្រូទើយវ៉ាលីតប៊ីនមូហ្គីរ៉ោះបាននិយាយថាគាត់មិនមែនជាគ្រូទើយទេយើងបានឃើញគ្រូទើយហើយគាត់មិនមានការបន្លឺសំឡេងឬការនិយាយស្រដៀងនឹងគ្រូទើយនោះទេពួកគេក៏និយាយថាដូច្នេះយើងនឹងនិយាយថាគាត់ជាមនុស្សឈួតវ៉ាលីតប៊ីនមូហ្គីរ៉ោះបាននិយាយថាគាត់មិនមែនជាមនុស្សឈួតទេយើងបានឃើញមនុស្សឈួតនិងស្គាល់រោគសញ្ញារបស់ពួកគេពួកកុលសម្ព័ន្ធគូរ៉ុចក៏និយាយទៀតថាអញ្ចឹងយើងនិយាយថាគាត់ជាកវីវ៉ាលីតប៊ីនមូហ្គីរ៉ោះក៏បាននិយាយថាគាត់មិនមែនជាកវីនោះទេយើងស្គាល់កំណាព្យគ្រប់ប្រភេទនិងរចនាបថទាំងសក្តីទាំងខ្លីទាំងវែងអ្វីដែលគាត់និយាយមិនមែនជាកំណាព្យនោះទេពួកគេក៏បាននិយាយថាដូច្នេះយើងនឹងនិយាយថាមូហាម៉ាត់ជាគ្រូអាបធ្មប់វ៉ាលីតប៊ីនមូហ្គីរ៉ោះក៏បាននិយាយថាគាត់មិនមែនជាគ្រូអាបធ្មប់នោះទេយើងបានឃើញគ្រូអាបធ្មប់និងវេទមន្តរបស់ពួកគេពេលនោះពួកកូរ៉ុចក៏បាននិយាយថាចោះយើងគួរនិយាយអ្វីវិញទៅវ៉ាលីតប៊ីនមូហ្គីរ៉ោះក៏បាននិយាយថាស្បត់នឹងអល់ឡោះពាក្យរបស់មូហាម៉ាត់មានភាពផ្អែមល្ហែមនិងមានភាពតាក់ទាញយ៉ាងខ្លាំងឬគល់របស់វាដូចជាដើមលម៉ើដ៏រឹងមាំហើយមែកធៀងរបស់វាដូចជាផ្លែឈើដ៏សម្បូរបែបអ្វីដែលអ្នកនិយាយអំពីគាត់នឹងត្រូវគេដឹងថាជាការមិនពិតប៉ុន្តែយោបល់ដ៏ត្រឹមត្រូវនិងចិត្តបំផុតគឺពួកអ្នកត្រូវតែនិយាយចោទប្រកាន់មូហាម៉ាត់ថាគាត់គឺជាគ្រូអាបធ្មប់ហើយពាក្យរបស់គាត់ជាវិតមន្តដែលធ្វើឲ្យមនុស្សបែកបាក់គ្នារវាងឪពុកនិងកូនបងប្អូនប្តីនិងប្រពន្ធនិងរវាងមនុស្សជាមួយនឹងកុលសម្ព័ន្ធរបស់ពួកគេបានបែកគ្នាទៅជាមួយនឹងគំនិតនេះហើយពួកគេបានអង្គុយនៅតាមផ្លូវនានាដែលអ្នកធ្វើធម្មយាត្រាបានមកដល់គ្មាននរណាម្នាក់ឆ្លងកាត់ពួកគេដោយមិនត្រូវបានពួកគេព្រមានឬប្រាប់អំពីរឿងរបស់ព្យាការីនោះទេដូច្នេះមនុស្សបានស្គាល់រឿងរ៉ាវរបស់ព្យាការីមូហាម៉ាត់មុនពេលជួបនិងស្ដាប់គាត់ដោយផ្ទាល់នៅពេលថ្ងៃធម្មយាត្រាហាជីបានមកដល់ព្យាការីមូហាម៉ាត់បានចេញទៅកន្លែងប្រមូលផ្ដុំនឹងទីតាំងរបស់អ្នកធ្វើធម្មយាត្រាហាជីដើម្បីអំពាវនាវពួកគេទៅរកអ៊ីស្លាមគាត់ក៏បានមានប្រសាសន៍ថាយ៉ាអៃយូហានណាសគូលូឡាអ៊ីឡាហាអ៊ីឡឡោះទុហ្វ្លីហ៊ូអោមនុស្សលោកទាំងឡាយចូលនិយាយថាគ្មានព្រះជាម្ចាស់ណាដែលត្រូវគោរពសក្ការៈដ៏ពិតប្រាកដក្រៅពីអល់ឡោះស៊ុបហានហ៊ូវតាអាឡាឡើយនោះពួកអ្នកនឹងទទួលបានជោគជ័យប៉ុន្តែភ្លាមនោះអាប៊ូលហាប់ក៏បានដើរតាមក្រោយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានប្រាប់មនុស្សថាមូហាម៉ាត់គឺនិយាយកុហកទេមិនត្រឹមតែប៉ុណ្ណោះអាប៊ូលហាប់ក៏បានធ្វើបាបនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបន្ថែមទៀតដូច្នេះជនជាតិអារ៉ាប់បានចាក់ចេញពីធម្មយាត្រានោះដោយបានស្គាល់រឿងរ៉ាវរបស់ព្យាការីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយឈ្មោះរបស់គាត់បានរីករាលដាលទូទាំងទឹកដីនៃអារ៉ាប់ទាំងមូល